ល់10ធ្នេវាអាចបានដល់ទៅ20បាទ22,500ហើយនឹងមានកញ្ចប់កដោអនុសាវរីយ៍ហ្នឹងគឺចំនួន1កញ្ចប់ទៀតបាទពីឆ្នាំដូចថ្មីដល់បគូសញ្ញាផ្កាឈូក2បាទស្វាគមន៍ទឹកទី1បាទគូប្រដាល់ប្រដាំខ្សែក្បាលអន្តរជាតិវិលជុំសន្សំបន្ទុកលើកទី2បាទគូទី2ដែលជាគូទី4គូចុងក្រោយមានសុខុចហើយយយស្ដាប់មិនដាច់ផ្លាប់ភ្លាមទៅលើភេកណាំអេក3បន្ទុកនៅក្នុងឡាយដូចគ្នាទេអត់មានបាទខ្លាចអត់មានញញើតស្ដាប់មិនដាច់ទៀតហើយមានសុខុចដាក់បានតែម្ដងមកកណ្ដាប់ដៃរបស់គេសូមបញ្ជាក់ដែរថាវាយមួយដៃឬក៏ជង្គង់មួយជង្គង់ចូលគោដៅចំបាទបោកមួយហើយបើវាយមិនចំបាទ2 3ជង្គង់អីចឹងទៅបោកមួយនេះគឺជាការផ្ដល់បន្ទុកហើយបន្ទុកនេះទៀតសោតបាទគឺមិនលើសគ្នាទេវាយចូលកន្លែងណាក៏ដោយប្រើកែងឬក៏ប្រើជង្គង់ក៏ដោយទោះបីជាធ្ងន់យ៉ាងណាក៏បោកមួយដែរបាទបើនេះថាឲ្យបន្ទុកដូចគ្នាមិនមែនថាអូវាយកែងចូលគោដៅចំបានបុក2បុក3អីអត់ទេបាទបុក1ដូចគ្នានេះរាតាមជំនាញនៃការផ្ដល់បន្ទុកពីសំណាក់ចៅក្រមបាទគាត់បានប្រាប់មកហើយបងប្អូនយើងក៏តែងតែចោទសួរថាការផ្ដល់បន្ទុកនឹងជើងដៃជង្គង់អីនឹងវាខុសផ្លាយគ្នាយ៉ាងម៉េចបាទឲ្យតែវាយចំគោដៅគឺបានបុក1បាទហើយបើប្រឆិតប្រឈៀងអីនឹងមាន2ជង្គង់ឬក៏2ដៃ3ដៃអីចឹងទៅបានបុក1តែញ៉ាយ៉ាបាទបាហោមកឡៅហើយបាទលោកយំសង្ឃុំបាទចូលមិញមិញនេះពីញ៉ាំអីអាចបានមើលទេបាទកែកបោមិញមិញនេះមកលេងមកចាស់ដៃនឹងលំមកដាលមុខបាទញ៉ាកដាលអត់មានខុសទេយ៉ាក់មួយជើងហើយមួយជើងទៀតតើណាអេកនៅវិញចូលឆាក់មួយជើងសងមកវិញមកលើមឿនសង្ឃុចណាប់អេកគឺជាកលករដែលមានវ័យចំណាស់បាទ33ឆ្នាំក៏ប៉ុន្តែបទពិសោធន៍នៃការប្រកួតរបស់គេគឺបាទខ្លាំងហើយនៅមកប៉ះជាមួយនឹងមឿន60ហុចក៏មិនធម្មតាមួយជើងឆ្វេងរបស់ណាំអេកសុខហុចទុកកំបុកបាទស្មងក្រោមមកយើងវិញហើយឆ្វេងទុកស្ដាំកុំស្មងទៀតអាយ៉ាឃើញតែមឿនសុខហុចហាក់បីដូចជាតាំងចម្រិចខ្សោយតិចតិចហើយបាទទៅលើណាំអេកបាទព្យាយាមទាត់កំបុកជើងក្រោមលើកជើងទល់ចាំមើលការស្ទឹកស្ទង់បាទទៅលើជើងរបស់ណាំអេកគេបានសម្រេចដែរឬអត់មឿនសុខហុចបាទជើងស្ដាំម្នាក់មួយជង្គង់តែលុកទាស់រៀងខ្លួនកែងរបស់អូយណាំអេកបាទសុខអុចនេះបដូរជង្គង់បានជង្គង់វិញបាទដៃលុកចុះលុកឡើងនឹងមិនសូវស្រួលប្រហែលទេបាទលុកនឹងលុករកឱកាសដើម្បីបដូរកែងឬក៏គេហៅថាបៃកែងសោយក្រោមឡើងលើលុកស្ដាំដៃញើកបៃខុំសុខអុចហើយណាំអេកកិលសម្ដៅមកម្ដងបន្តិចម្ដងបន្តិចគាត់ក្រោមកងស្មងលុកឆ្វេងម្ដៃចូលកញ្ចប់មាត់ចប់ទឹកទី1រងចាំទស្សនានៅទឹកទី2រៀលបាទចំនួន50រង្វាន់ម៉ូតូហុងដាទៀត50រង្វាន់ទូរស័ព្ទ iPhone 8ចំនួន50រង្វាន់និងខារបាវរាប់លានកំពុងតែប្រកបខារបាវជួយកែប្រែជីវិតរបស់ពុកម៉ែបងប្អូនខ្លាយទៅជាមហាសេដ្ឋីភ្លាមភ្លាមខារបាវអ្នកតស៊ូដ៏អស្ចារ្យបាទរៀលបន្តទស្សនាការប្រកួតទឹកទី2បាទចំនួនវិលជុំសន្សំបន្ទុកបាទរវាងកីឡាករបង្គោលក្រហមមានសុខុចបង្គោលជាវហិចណាំអេកនាំពីចំណាយគេថាគង់ទល់ហើយបាទវាចេញទេលោកអាញាក្រានមានតែលូកជើងខែមញែកបបែកអរគុណពីការចូលរួមសកម្មភាពពីតែបេតងអ៊ីស្ទីតានបានបំពេញរង្វាន់ដ៏អស្ចារ្យបាទនឹងជាប្រវត្តិសាស្ត្រពីតែបេតងអ៊ីស្ទីតានទឹកប្រាក់100លានរៀលបាទរហូតដល់ទៅ20រង្វាន់ទូរស័ព្ទសន្តោស
ម៉ូតូ Scoopy i ចំនួន20រង្វាន់បាទទូរស័ព្ទ iPhone X 20រង្វាន់ហើយបាទនិងមានរង្វាន់ជាច្រើនទៀតគាត់វិញអ៊ីជីតានចែកពិតចែកលឿនចែកដល់ផ្ទះរបស់លោកអ្នកប្រឡងអ៊ីជីតានផ្លាស់ប្ដូរជីវិតរបស់លោកអ្នកអ្នកមកជើងនៅតែចូលទប់កັບចានមួយទៀតអីយ៉ាបាទនេះនេះបាទបំរុងនឹងវត្តកតុយក៏ប៉ុន្តែកតុយហាក់បីដូចជារួញបាទវត្តអត់ចេញមួយជើងទប់កັບចានមួយជើងសងមួយជុតអូទឹកកងបងក្រោមមួយជើងរបស់ក្លាកោមឿនសកុចបាទបុកស្មងតគូរបស់ក្លាកោភិចណាំអេកកែងសកុចបដូរមកលើផ្ទៃមុខណាំអេកហាក់បីដូចជាអត់មានខ្លាចអត់មានញញើតបាទឡាច់ក្រែងអីបន្តិចណាសោះនៅទៅខ្ញុំកិលសំដៅមកលើក្លាកោមឿនសង្ឃុចប្រាក់មកជើងមកជើងទៅវិញចាប់ជើងលុកទៅឆ្ងាយបដៃវិញដាច់ការដំអែកទប់ចំហបានហើយក៏ដើរសំដៅលុកស្ដាំបដៃវិញគាត់ឆ្វេងបាទសងវិញតាមស្ដាំមឿនសង្ឃុចដូកែងអូយយាជើងស្ដាំមកស្រាលទត់ក្រោមកជើងវិញចាប់ជើងគាត់ខាងឆ្វេងបដៃមកលើមឿនសង្ឃុចដូទៀកទៅគុំស្ដាំរបស់សង្ឃុចប្រដៅកណ្ដាប់ដៃទៅវិញភិចដំអែកនៅតែចូលយ៉ាងសុខុចថយថយនាំអេកចូលទៅដល់លោកក្រាំទុកឆ្វេងមួយសងណាបាត់ដៃបាត់ដៃរបស់នាំអេកក៏មិនធម្មតាសុខុចទេនោះបាទបដូកែងមកមិនមិនអន់អូហូយអូយនេះលោកក្រាំបាត់ដៃវិញទុកក្រាំទៅវិញវិញតាមប្រះថយសិនគាត់ក្រោមមកជើងលោកក្រាំបោះជើងក្រាំចូលទៅលើនាំអេកនាំអេកប្រកណ្ដាប់ដៃឆ្វេងកែងបត់របស់ក្លាកោលោកសុខុចឯនាំអេកគាត់សុខុចប្រកណ្ដាប់ដៃជើងឆ្វេងថែមទៀតទៅលើនាំអេកនាំអេកនាំអេកប្រូកណ្ដាប់ដៃស្ដាំសុខុចគាត់ដាំចាប់ជើងបោះជង្គង់ចូលចាប់ជើងវិញបោះជង្គង់ស្ដាំចូលវិញលោកស្ដាំថែមទៅលើពោះទឹកណាលួយវិញណាជួយទៀតឯជួយប្រៃទៀតនាំអេកដើរសំដៅទៅលើមឿនសុខុចកែងនេះចូលរៀងខ្លួនអូហូយអូហូយលោកជួយជួយហើយជួយទៀតនាំអេកសុខុចលោកជួយម្ដាយវិញគាត់ដាំថែមនាំអេកនៅតែចូលទៀតចូលទៀតទៅមកពុះកែងទៀតអូអូជួយជួយចាប់ជើងលោកជួយអាយ៉ាបាទមិនធម្មតាទេអ្នកទី2នេះបាទលេងម្ចាស់ដៃរៀងខ្លួនបាទឥឡូវយើងរងចាំទស្សនាបន្តនៅទឹកទី3ភូមិទីភិសាក់បើកម្លាំងការបាលនឹងការចូលរួមសហការបំធំពីតែបៃតងទីស្តាន់បាទត្រាប់នឹងទិញដល់ពគូសញ្ញាផ្កាឈូក2ប្រេងកលាសញ្ញាតប៉ែកទឹកប្រជាកម្មមានរកកំប៉ុងថ្មីប្រេងខសញ្ញាមកប៉ុតពុទ្ធនីឋានស្ប៉ាក់អែនតាវ៉ាន់ដេងបាទនឹងបាទសម្គ្រឿងសម្អាងផលិតផលមីស្ទីនបាទដែលជាផលិតផលបាទពិតត្រូវមានបិទ sticker ពណ៌មាសបាទតែប៉ុណ្ណោះឥឡូវនេះទស្សនាទឹកទី3ព្រោះតែពេលវេលាចូលមកដល់គាត់ដាំលូកស្រាំថែមទៅលើក្លាកោហេតុតាមអេកនៅទឹកទីខ្ញុំចូលឆាក់មកយើងទៀតតាមអេកហុកអ៊ុបលើអូយទឹកឆ្វេងមកយើងសងវិញអញ្ញាកណ្ដាលបានធ្វើការហាមឃាត់ទៅលើក្លាកោពេជ្រតាមអេកហាមបាទប្រើក្បាច់ហក់ទឹកប្រោងអ៊ុបបាទពីលើក្បាលគូប្រកួតបាទព្រោះថាជាក្បាច់នេះគ្រោះថ្នាក់ណាស់បងប្អូនបងប្អូនអាចមកមកកែងហុងរលាក៏ថាបានបាទកណ្ដាប់ដៃជួយស្ដាំបោះជង្គង់ឆ្វេងថែមមួយជង្គង់ទៀតទៅលើភ្លេចដាប់អេកដាប់អេកនៅតែញៀមចូលចឹងទឹកស្ដាំលុកស្ដាំថែមអាយ៉ាស់បង្វល់ខ្លួនពីតាមមិនទាន់ទឹកឆ្វេងជើងសងវិញដាប់អេកកណ្ដាប់ដៃជួយស្ដាំរបស់មួយជង្គង់ដាប់អេកបីប្រូចុងខាងសុខុចអីនេះបាទទាត់បានមកជើងហើយក៏ថែមមកជើងទៀតដៃនៅតែញៀមទឹកស្ដាំលុកស្ដាំទឹកស្ដាំមួយសងវិញទឹកឆ្វេងនេះចាប់ចែកឯងមួយបុកទុកអូយអាសងបានជង្គង់ត្រាំមកជង្គង់ត្រូវបានលោកអញ្ញាកដាលគាត់ញែកសិនហើយក៏បញ្ជាឲ្យប្រគល់បន្តលោកឆ្វេងម្ដាយសម្ដៅបាទចុងដង្ហើមធុងទឹកមកកប្លែលោកស្ដាំម្ដាយមកវិញផ្លប់គាត់ឆ្វេងសង
តាមអេអីយ៉ាសពុជបាទគាត់ស្ដាំបានមកយើងវិញគាត់ធ្វើខែមវាជើងស្ដាំដល់ជើងធាក់មកយើងទៅលើសុកហុចសុកហុចធាក់មកយើងសងវិញតាមអេខៅឆ្វេងគប់ទៅស្ដាំពីក្រោយអាលោកអាកដាលបបែកធាក់មកយើងគាត់ស្ដាំសងប៉ះកំពុងកែងលុកបោះគង់ចាប់លបូតបោះគង់អួយបាញ់ឆ្វេងបាញ់ស្ដាំសងលុកគាត់មួយចាប់ជើងប្លែងទៅវិញអាយ៉ាប្រូកែងស្ដាំជុំឆ្វេងជុំស្ដាំរបស់មឿនសុខុចហើយឆ្វេងបោះជុំស្ដាំផ្លប់កាច់មកអូទៅទាំងបាទហើយតាកំរោលឥឡូវនេះដាច់ងាបាត់ទៅហើយមិនបិទទើខ្សែរេងឥឡូវបាទដាច់ងាក្រោយបាទអាយ៉ាកដាចាប់ផ្ដើមរួមបាទ3 4ហើយ5 6 7 8ប្រហែលជាមិនអាចទេដាច់អា10បាត់ទៅហើយ9 10ដេកស្ដុងស្ដឹងបាទនៅលើតា2អញ្ចឹងលោកគ្រូប៉ែតបាទកំពុងតែធ្វើការសង្គ្រោះបឋមដូចខ្ញុំបានជម្រាបជូនអញ្ចឹងទឹកទី3នេះបើមិនគេយើងបាទឥឡូវនេះគេថាមឿនសុកហុចកីឡាករនៃព្រះរាជាណាចក្រកម្ពុជាយើងគាត់ធ្វើបានសម្រេចហើយបាទអញ្ចឹងមឿនសុកហុច2ប្រកួតបាទគេទទួលបាន6ពិន្ទុអូអត់ទេបាទឥឡូវនេះមិនទាន់ថាមឿនសុកហុចឈ្នះទេបាទព្រោះថាមឿនសុកហុចថែមបាទអញ្ចឹងចប់បាត់ហើយបាទថែមមិញមិញនេះបាទប្រើជើងបាទថែមអញ្ចឹងអញ្ជើញមឿនសុកហុចចូលក្រោមអញ្ចឹងថ្ងៃនេះបាទអ្នកដែលសន្លប់គឺជាអ្នកដែលទទួលបានជ័យជំនះបាទមួយជើងមិនអត់មានថែមទេបាទមិញមិញនេះគឺថាមួយជើងគណៈដែលបាទមួយជើងហើយបានបាទគាត់បាទគាត់ដួលដាច់ផ្កាតែម្ដងបាទនេះតែទើលើខ្សែរេងហើយបាទដាច់ផ្កាបាទយើងមើលនេះបោកនេះអូអាពេលប្រះជ្រោងឡើងបាទប្រះជ្រោងឡើងអញ្ចឹងបាទលោកយមសុខុមគាត់មើលបាទត្រឹមត្រូវរបស់គាត់ហើយបាទគេថាអាបោកនឹងហើយពេលដែលទឹកកត្រោងឡើងតោមកយើងទៀតផ្លប់បាទអញ្ចឹងលទ្ធផលយ៉ាងណាក៏ដែរលោកយមសុខុមបានបញ្ជាឲ្យមឿនសុខុចបាទចុះមកខាងក្រោមហើយក៏ប៉ុន្តែមឿនសុខុចហាក់បីដូចជានឹងមិនទាន់ចុះនៅឡើយទេបាទឥឡូវនេះមឿនសុខុចបាទគេថាចុះតាមអ្វីដែលបាទលោកអាយ៉ាកដាលបានកំណត់ឲ្យចុះក្រោមលទ្ធផលគឺភិចនាមអេកបាទជាអ្នកទទួលបានជ័យជំនះទៅវិញទេដោយសារមឿនសុខុចបាទគាត់ឆ្លៀតបាទតែមិនមិនគណៈដែរបាទបោកប្រមប្រកួតទួលហើយក៏ពេលដែលគូបីក្រោមឡើងគឺថាមឿនសុខុចគាត់ថែមមកជើងចូលបាទដំទ្រូងបឹបបាទធ្វើឲ្យនាំអេកបាទឃើញថាដេកដួលបាទនៅលើផ្ទៃសង្វៀនបាទអញ្ចឹងអ្នកសន្លប់ថ្ងៃនេះគឺជាអ្នកទទួលបាននៅជ័យជំនះបាទខ្ញុំបាទរំមិញបែបនេះអធិស្ឋានដែរដោយមិនបានមើលបាទកន្លែងដែល